ញ្ចឹងទម្ងន់ទាំងប៉ុន្មានក្បាលទាំងប៉ុន្មានវាពួកលើអាហ្នឹងឈឺទីហ្នឹងអញ្ចឹងវាហត់តែបើសិនជាយើងងើបឈរទេយើងមានឱកាសដល់ដង្ហើមតែអានោះវាលក្ខណៈថាវាធ្វើទរុនវាធ្វើទរុននឹងព្រាមទម្ងន់ទាំងប៉ុន្មានតម្លាក់ទៅលើអាណាំឈឺអាណាំឈឺវាទាញឡើងមកមិនវាពួកដូចយើងមានកាទៀវយើងក្បាលកាទៀវតពុតពុទុកចឹងតែយើងងើបឈរយើងរៀននេះមកនេះមួយមកប៉ុណ្ណឹងយើងមានឱកាសដល់ដង្ហើមហ្នឹងទោះបីឲ្យវារឹតទី1ទី2យើងចឹងនេះ លៀន អឺអានេះយើងលួចដោះទី2ទី3យើងចាប់បាក់នេះ បោកក្រោយ ហើយយ៉ាងឡែវិញអាហ្នឹងវាអានេះអាដងលំមែវាអាហ្នឹងលួចដោះមួយទៀតយើងមកនេះយើងលួចមកនេះយើងលួចមកនេះមួយវឹបដកខាងវឹបឈរឲ្យជាប់ហើយយើងដកចុះនេះដកចុះនេះមកវិញយល់ទេ អញគុកនេះ ហើយយើងវាយវិញអាហ្នឹងរបៀបដោះអមួយទៀតវាមានរបៀបដោះច្រើនណាស់មួយទៀតអានេះហើយចង់មកកណ្នេះក៏បានហើយចង់មកវឹបហើយគាត់នឹងកន្លែងនេះគាត់វឹបមកទាញមកក្រឹបមកទៅហើយមួយសូកចូលក្រឹបនេះដៃនេះអាហ្នឹងវាយបានទៀតហើយយល់ទេអាហ្នឹង3វាមានរបៀបដោះទៀតវាមានរបៀបដោះច្រើនទៀតច្រើនហ្នឹងទៀតអានេះមួយអាហ្នឹងវឹបទាញមកវឹបជើងអាដៃនេះហើយសូកវាមកវឹបសូកចូលផ្លូវនេះមកផ្លូវនេះហើយសូកមកវឹប អាហ្នឹងបានដូចគ្នាអាហ្នឹងយើងអាចឃ្លេវាបានទៀតគាត់ពឹបសុកដៃមកអាហ្នឹងពឹប វាកាច់ដៃទៅ អាហ្នឹងយើងកាច់ដៃអានេះឯងគាត់តែប្រាប់ពីរបៀបដោះឯងឧទាហរណ៍ថាបាទអាហ្នឹងឈៀវអអាហ្នឹងឈៀវវាឃ្លេបានហ្នឹងវាត្រូវក្បួនឯងប៉ុន្តែវាអត់មានអេឡុងអញ្ចឹងឯងវាមានអេឡុងអញ្ចឹងឯងបាទអេឡុងបែបនេះអេឡុងបែបនេះឃ្លេបែបហ្នឹង100នាក់គឺងាប់ទៅ100អត់អាចរួចទេអត់អាចរួចខ្លួនទេ តែអានឹងជឿតែតែមកអញ្ចឹងឱកាសដែលវាធ្លេគឺងាយស្លុបតែដោយសារភូមិនឹងវាអត់ចេះដោះអញ្ចឹងឱកាសដែលវាត្រូវប៉ុណ្ណេះវាបើចង់សម្រាប់ពេលណាដែលហាត់នេះធ្លេបែបនេះគឺមិនមែនធ្លេយល់ទេក៏វុបអត់គ្រូអញ្ចឹង អាក្បាច់តែដោះអាហ្នឹងដែលល្អជាងគេអាមួយហ្នឹង អាមួយណាបានមួយណាល្អដែរមកកុំមកចូលមកអញអាមួយណាបានដែរហើយមកវុបហើយមកវុបហើយចង់មកជើងក៏បានហើយវុបហើយចង់មកជើងក៏បានហើយចង់មកជើងក៏បានអានេះអាស្រ័យលើយើងសំខាន់លើឯងវាអត់បានហើយគុណខ្មែរពីច្រើនគាត់វាយមកដៃគាត់ពីច្រើនគាត់ចាំស្វាត់តែអញ្ចឹងស្វាត់តែអញ្ចឹងស្វាត់តែអញ្ចឹងមួយហើយអាស្វាត់អញ្ចឹងមួយមានតែពីរឯង។